ជំរាបសួរតេជិនជាទីគោរពចាថ្ងៃនេះនាងខ្ញុំពីហាងអពររាជលីចាសូមធ្វើការបង្ហាញហូលលក្ខខ្មែរដែលមានចំនួនចា2 4 6 8 10 12ក្បិនចាដោយសារនាងខ្ញុំចង់បង្ហាញជូនលោកស្រីនៅក្នុងរចនាបថនីមួយៗចាមានពណ៌បែបលក្ខណៈសម័យនិងពណ៌បែបលក្ខណៈបុរាណហើយអ្វីដែលជាលក្ខណៈពិសេសរបស់ហូលយើងចាគឺយើងប្រើលក្ខខ្មែរសុទ្ធទាំងសូត្រតម្បាញនិងសូត្រផ្ទៃចានៅក្នុងរចនាបថគោមបុរាណក្បិននេះគឺមានពណ៌បែបលក្ខណៈកាហ្វេលាយជាមួយនឹងពណ៌ប្រាក់បលីងសាច់ចារចនាបថហូលនេះស័ក្តិសមជាមួយបងបរោះកាត់អាវក៏ត្រូវចាហើយសម្រាប់ឈុតនារីខ្មែរក៏ឃើញកាន់តែស្អាតស្ងៀមក្បិននេះណាចាហើយសម្រាប់រចនាបថបុរាណមួយក្បិននេះទៀតគឺយើងធ្វើអំពីពណ៌ធម្មជាតិដែលអាចប្រែប្រួលបលិញពណ៌បែបខ្ចីគឺជាប្រភេទពណ៌ដែលពិបាកនៅក្នុងការត្បាញបំផុតសម្រាប់ក្បិននេះហើយសម្រាប់ការប្រើប្រាស់គឺលោកស្រីអាចអញ្ជើញជាមួយនឹងគេហៅថាឈុតនារីចាបើអាវបងបរោះមានអារម្មណ៍ថាកណារៀងធំបន្តិចចាហើយសម្រាប់រចនាបថហូលនេះវិញគឺគេហៅថារមិញតូចម៉ត់ចាសម្រាប់ឈុតគឺស្អាតចាសម្រាប់ឈុតណាហើយអាវបងបរោះក៏កាន់តែស្អាតដែរសម្រាប់ក្បិននេះចាហើយសម្រាប់មួយនេះវិញគឺមានការប្រែប្រួលពណ៌ដែលពណ៌ខាងក្នុងគឺគេហៅមានទេណាចាមានន័យថាបលីងបដូរពណ៌ខាងក្នុងណាហើយស័ក្តិសមបំផុតសម្រាប់ឈុតនារីខ្មែរដូចគ្នាចាហើយសម្រាប់ពណ៌នេះវិញគឺជាពណ៌ស្លែកអង្គរចាពណ៌នេះគឺវាមានពណ៌បែបលក្ខណៈកម្មៅប្រៀបដូចជាប្រាង្គប្រាសាទនៅពេលដែលរដូវភ្លៀងចាអញ្ចឹងទៅនាងខ្ញុំហៅពណ៌ស្លែកអង្គរចាសម្រាប់ពណ៌នេះចាហើយរចនាបថបុរាណមួយក្បិននេះទៀតគឺយើងធ្វើអំពីលក្ខខ្មែរជុំកន្លងចាដែលជាប្រភេទលក្ខកម្រហើយពិបាកនៅក្នុងការរកវត្ថុធាតុដើមណាស់ហើយវាមានតម្លៃខ្ពស់ចាប៉ុន្តែពណ៌វិញគឺគេហៅល្ងងទន់ភ្លន់ស្អាតមែនតើសម្រាប់ពណ៌នេះណាចាពណ៌នេះគឺចេញប្រាក់បលីងបែកកពីកម្មៅចាជាពណ៌ម្យ៉ាងដែលពិបាកនៅក្នុងការត្បាញមែនតើសម្រាប់ក្បិននេះចាសម្រាប់ពណ៌នេះនាងខ្ញុំប្រើពណ៌ក្រមៅតែយកទៅចាក់តម្បាញនៅលើផ្ទៃដែលមានពន្លឺភ្លឺគឺមានន័យថាផ្ទៃលក្ខខ្មែរប៉ុន្តែជាផ្ទៃដែលមានពន្លឺភ្លឺដែលមិនមែនជាផ្ទៃខ្លាំងមួយភ្លឺអញ្ចឹងធ្វើឲ្យហូលយើងចេញមកពណ៌ភ្លឺដែលស័ក្តិសមជាមួយបងប្អូនដែលមានវ័យក្មេងនិងវ័យកណ្ដាលចាពណ៌នេះវិញទៀតថ្មីក្បិតតែផ្ទៃខ្មៅចាផ្ទៃខ្មៅប្រាក់មែនចាប៉ុន្តែកលាគូមគឺលោតចេញពណ៌សាច់ផ្កាឈូកបើយើងនិយាយភាសាសាមញ្ញម្យ៉ាងហៅថាពណ៌ផ្កាឈូកសអញ្ចឹងហូលនេះស្អាតមែនទែនចាសម្រាប់ចាក់ប្រចាំខ្សែកែវបញ្ចរុងនេះណាគឺស្អាតមែនទែនសម្រាប់គូមផ្កាច័ន្ទខ្សែចាក់ប្រចាំនេះចាហើយសម្រាប់ហូលផ្ការាំងនេះវិញចាវត្ថុធាតុដើមនាងខ្ញុំប្រើពីរប្រភេទដែលអាចមើលឃើញថាចេញជាពណ៌ប្រាក់បលីងហើយជាមួយនឹងពណ៌គេហៅលក្ខណៈទឹកក្រូចចាស់ចាស្អាតមែនទែនហើយរចនាបថមួយនេះវិញចាគឺជាការដកស្រង់អំពីជញ្ជាំងប្រាសាទដែលមានភាពប្រណិតមែនទែនក្បិននេះណាចាស្អាតហើយគេហៅល្មិញចាហើយបើឈុតវិញណាអូយធានាថាជាទីគាប់ចិត្តតែម្ដងចាហើយរចនាបថនេះនាងខ្ញុំដកស្រង់អំពីប្រាង្គប្រាសាទដូចគ្នាដែលនាងខ្ញុំហៅថាអប្សរាអង្គរដែលរចនាបថនេះគឺនាងខ្ញុំប្រើកណ្ដឹងជើងនៅខាងលើចាលោកស្រីអាចជើងប្រើកណ្ដឹងជើងនេះនៅខាងលើហើយយើងយកការចុះមកក្រោមបែបនេះណារបៀបនៅក្នុងការកាត់ណាចាអត់យករោមជើងនេះទៅក្រោមទេចាហ
ចឹងសម្រាប់ថ្ងៃនេះយើងខ្ញុំមានហូលចំនួន12ក្បិននេះហើយអ្វីដែលជាគុណតម្លៃរបស់ហូលយើងមួយក្បិនគឺលោកស្រីដូចមើលឃើញហើយក្នុងមួយក្បាច់មួយពណ៌មួយក្បាច់មួយពណ៌ជូនលោកស្រីគ្រប់ក្បិនគឺខុសពណ៌គ្នានិងខុសក្បាច់គ្នាទាំងអស់ចានេះខ្ញុំសវណ្ណថនពីហាងអំពររាជនីសូមថ្លែងអំណរគុណនិងអរគុណលោកស្រីដែលតែងតែនិយមនិងគាំទ្រហូលប្រចាំហាងរបស់នាងខ្ញុំចានាងខ្ញុំសូមប្រសិទ្ធពរជ័យសូមលោកស្រីសុខចម្រើនគ្រប់ក្រុមគ្រួសារអរគុណជម្រាបលា